បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទយូទូបទាំងអស់គ្នាបាទគណៈពេលនេះខ្ញុំមានព័ត៌មានបាទថ្មីៗមកជម្រាបជូនដែលមានចំណងជើងថាចំញាប់រឿនបៃតលីគ្រូមហាជ័យមានរមងារអុកញ៉ាបាទនឹងកំពុងក្តាប់ចំនួនដល់ធំមួយនៅក្នុងដៃគឺ ពិតណាស់បានយាយពីឈ្មោះលោកគ្រូមហាជ័យជឿថាមានប្រិមិត្តមួយចំនួនច្បាស់ជាបានស្គាល់ជាក់ជាមិនខានតែលោកគ្រូគឺជាគ្រូខ្មែរម្នាក់ដែលកាន់បារមីហើយថ្មីៗនេះលោកគ្រូបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីលោកគ្រូបានប្រាប់ថាលោកគ្រូអាចហៅខ្យល់ហៅភ្លៀងតាមចិត្តនេះបើយោងតាមការបញ្ជាក់របស់លោកគ្រូកាលពីកន្លងទៅនេះ យ៉ាងណាមិញថ្មីៗនេះបើមហាជនមានការចាប់អារម្មណ៍ទៅលើលោកគ្រូមហាជ័យម្ដងទៀតបន្ទាប់ពីបៃតលីពីប្រវត្តិរបស់លោកគ្រូខ្លះៗឈ្មោះគ្រូមហាជនដែលមានហៅនោះគឺឈ្មោះក្រៅរបស់គាត់ទេតាមពិតគាត់មានឈ្មោះពិតថាឆេងពេញគុណហើយក្រៅពីមុខរបរខាងបារមីផ្លូវក្នុងលោកគឺលោកគ្រូសហគ្រិនជោគជ័យម្នាក់ ដែលជាម្ចាស់ក្រុមហ៊ុនលោកគ្រឿងសម្អាងដល់ល្បីមួយនៅក្នុងប្រទេសកម្ពុជាផងដែរជាមួយនេះផងដែរកាលពីព្រឹកថ្ងៃទី2ខែសីហាឆ្នាំ2021នេះលោកគ្រូឆេងពេញគុណត្រូវបានដំឡើងងារជាអុកញ៉ាផងដែរហើយលោកក៏ត្រូវបានគេចាត់ចូលជាសមាជិកសហពាណិជ្ជកម្មកម្ពុជាថែមទៀតផងនេះបើយោងតាមការបង្ហោះនៅលើបណ្ដាញសង្គម Facebook របស់លោកផ្លូវការពាណិជ្ជកម្មកម្ពុជាពិតជាធ្វើឲ្យមហាជនអ្នកលេងបណ្ដាញសង្គមជាច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយនៅថ្ងៃទី2ខែសីហាឆ្នាំ2021នេះសហពាណិជ្ជកម្មកម្ពុជាចេញមកប្រកាសសមាជិកថ្មីរបស់ខ្លួនដែលក្នុងនោះឈ្មោះឆេងពេញគុណ តែមហាជនទូទៅនិងអ្នកលេងបណ្ដាញសង្គម Facebook ព្រមទាំងតារាTikTok ស្គាល់ថាជាលោកគ្រូមហាជ័យល្បីហៅកោរន្ទះព្រៀងនេះបានឡើងជាអុកញ៉ាគួរឲ្យសរសើរមិនត្រឹមតែឡើងអុកញ៉ានោះទេជាលោកគ្រូមហាជ័យនេះក៏មានតួនាទីធំជានាយកក្នុងក្រុមហ៊ុនគ្រឿងសម្អាងដ៏ធំមួយថែមទៀតបើងាកមកការបកស្រាយបន្តិច មហាជនចាំមិនភ្លេចទេដោយលោកគ្រូមហាជ័យឈ្មោះឆេងពេញគុណទើបនឹងឡើងងារជាអង្គញានេះក៏ទើបតែត្រូវបានសម្ដេចសង្ឃកណៈធម្មិកាយបានតែងតាំងជាប្រឹក្សាផ្ទាល់ផងដែរពិតជាមិនធម្មតានោះឡើយសម្រាប់លោកគ្រូមហាជ័យរូបនេះយ៉ាងណាមិញបន្ទាប់ពីឃើញលិខិតប្រកាសនេះមកគេ គាត់សម្គាល់ឃើញថាមានមហាជនដែលលេងបណ្ដាញសង្គមជាច្រើនបាននាំគ្នាចូលទៅខមមិនបញ្ចេញមតិផ្សេងៗចំពោះលោកគ្រូមហាជ័យបន្ទាប់ពីស្ងាត់ស្ងាត់មានវាសនាឡើងជិងរមងារជាអុកញ៉ានោះបាទឥឡូវនេះលោកគ្រូមហាជ័យដែលប្រិមិត្តបានស្គាល់ហើយតាមបណ្ដាញសង្គមបាទដោយសារតែគាត់បានលោកគ្រូម្នាក់បានបាយហៅភ្លៀងមហាខ្យល់ឥឡូវនេះបាទ ឡើងទំនងជាអុកញ៉ាហើយបាទបាទព័ត៌មានមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនកុំភ្លេចជួយ Like Subscribe និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា